ស្តីអ្នកទាំងអស់គ្នាមកសាកមកមើលកាមេរ៉ាមួយគ្រាប់នេះរបស់ iPhone 17 Air ថាវាគុណភាពមិនដែរព្រោះដោយសារជាទូទៅកាមេរ៉ាគេសម្រាប់17 Pro Max អីឬក៏17 Pro អីគេសិតតែ3គ្រាប់ណាតែនេះមានតែមួយគ្រាប់ឯងឥឡូវខ្ញុំតេស្តកាមេរ៉ាតេស្តកាមេរ៉ានេះកាមេរ៉ារបស់វាគឺមានត្រឹមតែ 2x ទេបងប្អូននេះនឹងថត1 2តែយើងអាច zoom បានប៉ុន្មានទៀតខ្ញុំមិនដឹងទេអូយើងអាច zoom បានដល់10គុណទៀតណា10គុណថែមទៀតតែយើងចង់ដឹងថា10គុណប៉ុណ្ណាដែរនេះOK យើងប្រើប៉ុណ្ណេះវិញឥឡូវយើងសាកទៅឲ្យឆ្ងាយបន្តិចយើងឲ្យឆ្ងាយបន្តិចណាយើងប្រើ10គុណមួយមើលតើគុណភាពមិនដែរតបមកយើងប្រើធំ lens វាដើមវិញណាយើងប្រើធំនេះតែនេះដូចជាអត់អូអត់មាននេះហងអត់មាន lens 0.9ហងហ្នឹងបងប្អូនអញ្ចឹងវាមានមួយគ្រាប់វាត្រូវហើយអញ្ចឹងណាសូមអត់ប៉ុណ្ណឹងទេបងប្អូនអាចមើលជាក់ស្ដែងបានហើយចាំមើលខ្ញុំសាក់បើកចូលថតនេះថតបានថតវិញហ្នឹងនេះថត10គុណមិញហ្នឹងបងប្អូនបាទនេះថតថតជាក់ស្ដែងមិញនេះ1គុណ10គុណ។